ចាជម្រាបសួរបងប្អូនថ្ងៃនេះនាងខ្ញុំមានបង្អែមមួយមុខគឺទឹកក្លុកប៊ឺចាប៊ឺនាងខ្ញុំប្រើ100ក្រាមចាហើយខ្ទិះដូងចំនួន150 ml ចាទឹកដោះគោ150 ml ហើយនឹងស្ករស3ស្លាបព្រាហើយនឹងមានទឹកកកមួយចានផងដែរអូខេអញ្ចឹងយើងទៅធ្វើទាំងអស់គ្នាចាដោយយើងយកប៊ឺនេះចាក់ចូលមកទឹកដូងកោសហើយនឹងទឹកដោះគោចំនួន150 ml ទៅបងប្អូនចាអូខេអញ្ចឹងយើងយកទៅកិនចាគឺយើងធ្វើការចាឲ្យយើងបន្ថែមទឹកដោះគោឆៅចំនួន200 ml ចូលអូខេយើងធ្វើការចាក់ចូលកែវចាឆ្ងុយមែនតើអូខេទឹកក្លុកប៊ឺនឹងខ្ញុំរួចរាល់ហើយចាបងប្អូនបងប្អូនជួយចិត្តសូមកុំភ្លេចជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនជម្រាបលា